បាទគោរពជំរាបសួរបងប្អូនខ្ញុំបានសួរចាស់ចាស់ហើយគឺថាស្រូវដែលយកមកដាំនៅចំការនេះគឺมันអាចយកទៅស្ទូងនៅស្រែបានទេបាទអឺវាជាប្រភេទស្រូវដែលគ្រាប់សម្រាប់អឺយើងយកអីបុកហើយនឹងដាំនៅចំការទេប៉ុន្តែបើសិនជាយើងចង់យកវាទៅសាបធ្វើជាសំណាបទៅព្រោះដាំនៅស្រែគឺអត់កើតទេអញ្ចឹងប្រភេទស្រូវនេះគឺសម្រាប់តែដាំនៅចំការហើយខ្ញុំបានសួរគេទៀតថាបើសិនជាយើងយកស្រូវដែលអឺដែលយើងស្ទូងនៅស្រែណាគ្រាប់ស្រូវហើយយើងយកមកដាំនៅចំការអញ្ចឹងបានអត់គេថាអត់កើតដែរអញ្ចឹងសម្រាប់អ្នកនៅចំការគឺគេមានស្រូវប្រភេទអឺបុកដាំនៅចំការហើយអ្នកដែលធ្វើស្រែគឺគេមានប្រភេទស្រូវដែលយកទៅស្ទូងនៅស្រែហ្នឹងបាទ។